បាទសូមធ្វើការគោរពនឹងជំរាបសួរចំពោះfan ហើយក៏ដូចជាអ្នកសិក្សាទាក់ទងទៅនឹង Excel ទាំងអស់គ្នាបាទថ្ងៃនេះជួបគ្នាម្ដងទៀតក្នុងមេរៀនទី4ដែលថ្ងៃនេះខ្ញុំសូមលើកយកនៅមេរៀន4ដែលយើងត្រូវសិក្សាត្រូវមកអនុវត្តទាំងអស់គ្នាអញ្ចឹងមេរៀនទី4នេះខ្ញុំចង់បង្ហាញដល់ទាំងអស់គ្នាពីបញ្ជីបូកសរុបបន្ទុករបស់សិស្សប្រចាំខែបាទនឹងនិយាយពីរូបមន្តបូកមធ្យមភាគបន្ទុកប៉ុស្តិ៍ខ្ទាបចំណាត់ថ្នាក់និងនិទេសអញ្ចឹងថ្ងៃនេះយើងមាន6ចំណុចហ្នឹងបាទនេះគឺជាទិន្នន័យដែលខ្ញុំបានធ្វើរួចជាស្រេចដើម្បីបង្ហាញនិងប្រាប់ទាំងអស់គ្នាក្នុងការបូកបន្ទុកសរុបមធ្យមភាគបន្ទុកប៉ុស្តិ៍ខ្ទាបចំណាត់ថ្នាក់និទេសរបស់សិស្សអញ្ចឹងមុននឹងធ្វើការបង្ហាញដល់ទាំងអស់គ្នាកុំភ្លេចជួយចូលមកចុច Subscribe នៅ Channel មួយនេះផងបាទដើម្បីទទួលបានចំណេះដឹងថ្មីប្លែកៗបន្ថែមទៀតហើយបើសិនជាអ្នកទាំងអស់គ្នាតនេអីអាចជួយចុចម្នាក់មួយមកហើយទុកមើលពេលក្រោយថ្ងៃណាអ្នកទាំងអស់គ្នាតាក់ទងចំណេះដឹងហ្នឹងចង់មើលវីដេអូហ្នឹងអ្នកទាំងអស់គ្នាអាចចូលមើលបានអូខេឥឡូវនេះយើងចូលមកការសិក្សារបស់យើងមេរៀនរបស់យើងអញ្ចឹងបញ្ជីបូកបន្ទុកសរុបរបស់សិស្សប្រចាំខែហ្នឹងហើយទី1គេឲ្យយើងរកបន្ទុកសរុបរបស់សិស្សទី2មធ្យមភាគទី3បន្ទុកខ្ពស់ខ្ទាបទី4ទី5ចំណាត់ថ្នាក់របស់សិស្សម្នាក់ទី6បន្ទុកសិស្សធ្លាក់នឹងជាប់ដោយដឹងថាក្រម50ក្បៀសឬក៏លើ50ក្បៀសអញ្ចឹងទៅជាប់ឬមួយក៏ធ្លាក់អញ្ចឹងទាំងអស់នេះគឺជាតារាងហើយតារាងនិងកឡោននឹងការចាក់ពណ៌ទាំងអស់នេះខ្ញុំបានបង្ហាញដល់ទាំងអស់គ្នាក្នុងវីដេអូ1 2 3កាលពីវីដេអូមុនរួចហើយអ្នកទាំងអស់គ្នាអាចចូលមើលបានអញ្ចឹងនេះគឺជាមេរៀនទី4ដែលបង្ហាញដល់ទាំងអស់គ្នាពីបន្ទុកបូកសរុបជំនួសភាគខ្ពស់ខ្ទាបរបស់សិស្សឥឡូវនេះខ្ញុំសូមលុបវាចោលសិនបាទអញ្ចឹងយើងមកមើលសំណួរទី1រកបន្ទុកសរុបរបស់សិស្សអញ្ចឹងនេះគឺជារូបមន្តសរុបនឹងរូបមន្តបូកអញ្ចឹងណាបូកគេប្រើសាំអញ្ចឹងដើម្បីបូកវាអ្នកទាំងអស់គ្នាចុចចំកឡោននឹងមកបាទចុចចំកឡោននឹងមកយើងប្រើសញ្ញាស្មើបាទប្រើសញ្ញាស្មើលើវាហើយបន្តមកទៀតបាទតកតងទៅនឹង Excel ហ្នឹងគឺវាមានភាពងាយស្រួលយើងដាក់តាសញ្ញាស្មើមួយនឹងមកបន្តមកទៀតយើងវាពាក្យថាសាំដែលស្មើនឹង SUM យើងដាក់វងកញ្ចក់អញ្ចេះក៏បានតែពេលដែលយើងវាយ UM ចឹងមកយើង select លើវាអញ្ចេះពីរដងក៏បាននោះវានឹងចេញសញ្ញាវងកញ្ចក់ឲ្យយើងហើយយើងបូកយើង select ពីលេខ60រហូតដល់លេខ87ហ្នឹងមកបន្តមកទៀតយើងបិទវងកញ្ចក់វិញអូខេយើង enter បន្ទុកសិស្សសរុបទាំងអស់នោះគឺមាន241ម្យ៉ាងវិញទៀតអ្នកទាំងអស់គ្នាអាចធ្វើបែបនេះក៏បានអូខេកែនៅខាងលើក៏បានដែរអ្នកទាំងអស់គ្នាអាចដាក់ថាសញ្ញាស្មើសាំអូខេ sorry សាំបន្តមកទៀតអ្នកទាំងអស់គ្នាចុច60នៅលើ keyboard ខាងស្ដាំបាទនៅខាងស្ដាំគេបង្អស់មានសញ្ញាលេខបូក40បូក54បូក47បន្តមកទៀតយើងបិទវងកញ្ចក់វិញហើយយើង enter វានោះ241វានឹង load មកឲ្យយើងវិធីសាស្ត្រនេះគឺវាមានភាពយឺតយ៉ាវបន្តិចអញ្ចឹងខ្ញុំសូម recommend ដល់អ្នកទាំងអស់គ្នាដាក់ត្រឹមតែសាំនឹងមកហើយបន្តមកទៀតអ្នកទាំងអស់គ្នាធ្វើអញ្ចឹងមកហើយដាក់វងកញ្ចក់បិទអញ្ចឹងមកស្មើនឹង241បាទនៅពេលដែលយើងកណនីបន្ទុកសិស្សម្នាក់ឈ្មោះឆៃវរៈអាយុនឹងដឹងច្បាស់ថាបន្ទុកសរុបនឹងមាន241អញ្ចឹងយើងមិនចាំបាច់កណនីបន្ទុកសិស្សមកក្រោមទៀតទេវាសាំញ៉ាំហើយវាក៏វែងឆ្ងាយផងដែរអញ្ចឹងដើម្បីកុំឲ្យខាតពេលអ្នកទាំងអស់គ្នាដាក់ម៉ៅចំចំណុចនេះដល់ឃើញសញ្ញាបូកហ្នឹងបន្តមកទៀតអ្នកទាំងអស់គ្នាប្រើម៉ៅឆ្វេងអូសមកក្រោមមកដល់ត្រឹមចំណុចសិស្សដែលយើងមានអូខេនោះចំនួនសិស្សបន្ទុកសរុបគឺវានឹងកណនាសម្រាប់យើងឲ្យយើងបន្តតាមម្ដងបាទនេះគឺជាសំណួរទី1ដែលយើងត្រូវរកបន្ទុកសរុបរបស់សិស្សសំណួរទី2រកមធ្យមភាគរបស់សិស្សបាទនេះមធ្យមភាគអញ្ចឹងប្រមន់របស់មធ្យមភាគហ្នឹងទី2នេះគឺស្មើនឹង average ហ្នឹងមានន័យថាមធ្យមភាគអញ្ចឹងយើងវាយពាក្យថាសញ្ញាស្មើអូខេយើងវាយថា average យើង select លើវាពីរដងអូខេបន្តមកទៀតយើងអូសអញ្ចឹងដូចគ្នាបាទយើងអូសអញ្ចឹងដូចគ្នាហើយយើងបិទវងកញ្ចក់ enter បាទបន្ទុកសរុបបន្ទុកមធ្យមភាគរបស់សិស្សគឺស្មើ 60.25
ដល់ពេលដែលយើងកណនាសោះទី1នឹងមកឃើញយើងអូអញ្ចឹងទៀតមកអញ្ចឹងយើងធ្វើសោះទី1នឹងឲ្យឃើញសោះបន្តទៀតគឺអត់ជាបញ្ហាក្នុងការរកទេអញ្ចឹងសំណួរទី2គឺចប់សំណួរទី3រកមជ្ឈិមរកបន្ទុកខ្ពស់របស់សិស្សបាទបន្ទុកខ្ពស់របស់សិស្សគឺស្មើនឹង max អូខេនេះ max អញ្ចឹងយើងដាក់សញ្ញាស្មើសិនជាមួយសិនមកបន្តមកទៀត m h បាទយើងស្រេចលើវា2ដងអូខេស្រេចលើវា2ដងហើយយើងទៅអូសមកជួរនឹងទៀតមកយើងបាត់វងកញ្ចក់វិញបាទអញ្ចឹងបន្ទុកខ្ពស់របស់សិស្សគឺស្មើ87ក្នុងចំណោមសិស្សទាំងអស់អញ្ចឹងយើងអូសពីលើមកក្រោមតាមធម្មតាតែមកអូខេអញ្ចឹងបន្ទុកឲ្យតែយើងឃើញមួយគឺយើងឃើញទាំងអស់នៅក្នុង Excel អត់ដូចក្នុង Word ទេវាមានភាពងាយស្រួលសម្រាប់យើងធ្វើការនៅក្នុងក្រុមហ៊ុនឬក៏ក្នុងសាលាណាមួយហើយបន្ទុកទាបរបស់សិស្សសំណួរទី4បន្ទុកទាបអញ្ចឹងយើងដាក់សញ្ញាស្មើធម្មតាដែរមកដែលយើងប្រាប់ថា min អូខេយើង select នៅជួរទី1ហ្នឹងមក2ដងមកបន្តមកទៀតយើងអូសពី60មកដល់87យើងដាក់វងកញ្ចក់បិទវងកញ្ចក់មកវិញបន្តមក enter នោះយើងឃើញបន្ទុកទាបរបស់សិស្សស្មើ40អញ្ចឹងយើងអូសទៀតមកបាទយើងអូសវាឥឡូវនេះមកដល់ចំណាត់ថ្នាក់ហ្នឹងគឺយើងប្រើរូបមន្ត rank មានន័យថាចំណាត់ថ្នាក់ឬមួយក៏ខ្ពស់ជាងគេបើយើងនិយាយតាក់ទងនៅក្នុងវីដេអូ YouTube ភាគច្រើនគឺនិយាយពីថា rank ពេលដែល rank គឺខ្ពស់ជាងគេហើយវីដេអូហ្នឹងគឺយើងអាចមើលឃើញអញ្ចឹងនៅក្នុងនេះមេរៀនយើងនេះគឺបន្ទុកគឺចំណាត់ថ្នាក់ពីណាគឺចោលលេខ1លេខ2គឺយើងប្រើរូបមន្ត rank ហ្នឹងអញ្ចឹងយើងដាក់សញ្ញាស្មើយើងបើថា RNK នេះហើយយើងដាក់វងកញ្ចក់បើកអញ្ចឹងយើងសួរថាតើយើង select ពី60 40 54 87ម្ដងទៀតអត់ទេអញ្ចឹងយើងដើម្បីរកចំណាត់ថ្នាក់នៅក្នុងសាលាហ្នឹងគឺយើងនេះកណនាមធ្យមភាពរបស់សិស្សបាទយើងកណនាមធ្យមភាពរបស់សិស្សមកចុចវាមួយបាទបន្តមកទៀតយើងក្បៀសវាមួយ sorry ហ្នឹងហើយចុចវាមួយយើងក្បៀសវាមួយអូខេហើយបន្តមកទៀតយើងអូកន្លែងដដែលហ្នឹងអា260ជា25ហ្នឹងអូពីចំណុចហ្នឹងដដែលមកដល់ខាងក្រោមអូខេហើយបន្តមកទៀតអ្នកទាំងអស់គ្នាចុច F4 នៅលើ keyboard ជាងហ្នឹង F4 បាទ F4 ទៅដើម្បីឲ្យវាចេញអូខេបាទចុច F4 អូខេដែលមានបញ្ហាសុំម្ដងទៀតហ្នឹងគេរាំងបិទចំណាត់ថ្នាក់សញ្ញាស្មើ NK ហើយយើងដាក់វងកញ្ចក់អញ្ចឹងយើង select វាជុំរូបភាពមួយយើងក្បៀសយើង select ម្ដងទៀតជាងមកយើងចុច F4 អូខេមិនអត់ចេញអូខេអ្នកទាំងអស់គ្នាបាទឥឡូវនេះកុំព្យូទ័រវាមានបញ្ហាពេលថ្ងៃគឺអត់ព្រមបញ្ហាឥឡូវជួបបញ្ហាហ្នឹងហើយអញ្ចឹងខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាឲ្យបានច្បាស់ហើយអ្នកទាំងអស់គ្នាសូមស្ដាប់ឲ្យបានច្បាស់ថាយើងដាក់សញ្ញាស្មើបាទយើងដាក់សញ្ញាស្មើបែបហ្នឹងមកបន្តមកទៀតយើងវាពីថា rank អូខេ rank បន្តមកទៀតយើងសញ្ញាវងកញ្ចក់ហើយយើងចុចនៅលើលេខ60ចុច25នេះបន្តមកទៀតយើងក្បៀសបាទយើងក្បៀសហើយយើងអូសពី60ចុច25ហ្នឹងពីលើមកក្រោមមកបាទយើងចុច F4 បាទ F4 ប៉ុន្តែនៅ F4 នៅលើ keyboard នេះគឺអត់ចេញទេវាមានបញ្ហាបាទវាមានបញ្ហាអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែចុចលើ keyboard ហ្នឹងបាទ F4 នៅលើ keyboard នេះបាទអ្នកទាំងអស់គ្នាកលេចមកនៅលើ keyboard នេះបាទកលេចមកលើ keyboard នេះនៅជួរខាងលើវាមាន F4 ចេះបាទ F4 បែបហ្នឹងហើយនៅពេលដែលអ្នកទាំងអស់គ្នាចុចទៅវានឹងចេញសញ្ញាដុល្លារបាទឥឡូវម្ដងទៀតគេថា rank NK វងកញ្ចក់ sorry ទៅវងកញ្ចក់ហើយខ្ញុំដាក់អញ្ចឹងមកក្បៀសខ្ញុំអូសអញ្ចឹងអ្នកទាំងអស់គ្នាអូសអញ្ចឹងមកបន្ទាប់ពីអូសពីលេខ1ដល់លេខ8ហ្នឹងហើយអ្នកទាំងអស់គ្នាចុច F4 នៅពេលចុច F4 វានឹងចេញសញ្ញាដុល្លារបាទនៅពេលធ្វើបែបហ្នឹងវាចេញសញ្ញាដុល្លារហើយបន្តមកទៀតអ្នកទាំងអស់គ្នាបិទវងកញ្ចក់ហើយ enter
បាទ enter នឹងចេញលេខចំណាត់ថ្នាក់របស់សិស្សនឹងបាទធ្វើបែបហ្នឹងវាជាវាក្នុងការប្រើការសម្រួលនៅតម្លៃលេខនៅក្នុងបន្ទុករបស់សិស្សហ្នឹងបាទបើសិនជាអ្នកទាំងអស់គ្នាមិនច្បាស់ទេខ្ញុំនឹងដាក់ channel បងប្រុសម្នាក់ដែលគាត់បង្ហាញបែបហ្នឹងដែរនៅក្នុង link ខាងក្រោមហ្នឹងអ្នកទាំងអស់គ្នាអាចចូលមើលបានអញ្ចឹងដល់ពេលដែលយើងកណនីបន្ទុកសិស្សទាំងអស់ហ្នឹងហើយយើងឃើញចំណាត់ថ្នាក់សិស្សទាំងអស់ហ្នឹងយើងដាក់មកចំកន្លែងនេះមកយើងអូសមកក្រោមមកវាចេញចំនួនលេខអញ្ចឹងអ្នកទាំងអស់គ្នាដាក់ F4 មិនដាក់ក៏បានដែរតែខ្ញុំ recommend អ្នកទាំងអស់គ្នាដាក់ F4 បាទរីឯនិទេសបាទនិទេសយើងរកពាក្យថា if រូបមន្តរកនិទេស if ហ្នឹងហើយអញ្ចឹង if វាស្មើនឹងនិទេសរបស់យើងរកបន្ទុកសិស្សជាប់នឹងធ្លាក់ដោយដឹងថាក្រោម50ក្បៀសវានឹងធ្លាក់អញ្ចឹងអ្នកទាំងអស់គ្នាកុំភ្លេចបាទកុំភ្លេចរកឥឡូវនេះយើងដាក់សញ្ញាស្មើដែរមកបាទដាក់សញ្ញាស្មើហើយបន្តមកទៀតយើងដាក់ថា if បាទសលេខរបៀប2ដងអញ្ចឹងនៅពេលដែលយើងរកបន្ទុកបាទរកបន្ទុកមធ្យមភាគរបស់សិស្សហ្នឹងបាទអ្នកទាំងអស់គ្នាចុចនៅខាងនេះតាំងនេះកន្លែងនេះមួយបន្តមកទៀតដាក់សញ្ញាតូចហ្នឹងហើយ10លើ key យើងមកសញ្ញាតូចយើងដាក់លេខ50បាទលេខ50ខ្ញុំសូមសរសេរនៅខាងលើនេះបាទសរសេរនៅខាងលើនេះហើយអ្នកទាំងអស់គ្នាក្បៀសមួយបើកដាក់គ្មានកណ្ដោក្បៀសមួយទៀតដាក់គ្មានកណ្ដោហើយដាក់បិទវងកញ្ចក់វិញបន្តមកទៀតកដានេះអ្នកទាំងអស់គ្នាសរសេរពាក្យថាជាប់ហើយនឹងធ្លាក់អូខេឥឡូវនេះខ្ញុំដាក់ថាធ្លាក់អូខេហ្នឹងហើយធ្លាក់ខាងក្នុងវងគ្មានកណ្ដោនេះដាក់ថាជាប់អូខេដល់ពេលដែលយើងដាក់បែបហ្នឹងហើយអ្នកទាំងអស់គ្នា enter អញ្ចឹងនីតិសាស្ត្រហ្នឹងរបស់សិស្សទី1ហ្នឹងគឺជាប់អញ្ចឹងនៅពេលដែលយើងកណនាហើយយើងអូសមកក្រោមទៀតមកអូខេអូសមកក្រោមទៅមកវានឹងជាប់ទាំងអស់បាទអញ្ចឹងខ្ញុំចង់បង្ហាញកន្លែងចំណាត់ថ្នាក់បន្តិចឲ្យអ្នកទាំងអស់គ្នាបានយល់បាទបានយល់អញ្ចឹងខ្ញុំសូមហ្នឹងហើយសូមយកទម្រង់ដើមមកអ្នកទាំងអស់គ្នាមើលវិញបាទខ្ញុំបិទហើយខ្ញុំបើកវាមកវិញបាទនេះគឺជាទម្រង់ដើមដែលខ្ញុំបានធ្វើការកណនាឥឡូវខ្ញុំចុចឲ្យអ្នកទាំងអស់គ្នាមើលអូខេនេះដល់ពេលដែលយើងក្បៀសអញ្ចឹងហើយយើងអូសអញ្ចឹងមកយើងចុច F4 នៅពេលដែលយើងចុច F4 វានឹងចេញសញ្ញាដុល្លារបែបនេះសញ្ញាដុល្លារទាំងអស់ហ្នឹងណាបាទនៅពេលដែលយើងចុច F4 អញ្ចឹងហើយអ្នកទាំងអស់គ្នាសូមបិទវងកញ្ចក់បាទបិទវងកញ្ចក់ឲ្យ enter មកវានឹងចេញចំនួនលេខចំណាត់ថ្នាក់របស់សិស្សទាំងអស់នោះឲ្យអ្នកទាំងអស់គ្នាបានដឹងអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាពេញចិត្តនៅវីដេអូមួយនេះបាទមានការបរៀនខុសឆ្គងត្រង់ណាអីសូមអ្នកទាំងអស់គ្នាមេត្តាអធិស្ឋានផងអញ្ចឹងសង្ឃឹមថាជួបគ្នានៅវីដេអូបន្តទៀតហើយកុំភ្លេចជួយចុច subscribe និងជួយ like comment នៅខាងក្រោមវីដេអូនឹងផងបាទជួបគ្នានៅវីដេអូក្រោយបន្ថែមទៀត